អស់លោកស្រីតនេកញ្ញាជាទីគោរពនិងជាទីមេត្រីចាប់បែកភិបចៃសង្កាត់ស្រុកភ្នំស្រួចរបស់គណៈបកខ្មែររួមរមជាតិឈប់ពីគណៈបករបស់ខ្លួនមករួមរស់ជាមួយនឹងគណៈបកប្រជាជនកម្ពុជាហើយសូមឲ្យប្រធានគណៈបកប្រជាជនខេត្តកំពង់ស្ពឺធ្វើផ្លាកសញ្ញារបស់គណៈបកប្រជាជនកម្ពុជាវិញអាដាមវិសំណាងប្រធានគណៈកម្មាធិការបកខេត្តកំពង់ស្ពឺអាដាមចាសូនគង់អនុប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកភ្នំស្រួចរួមជាមួយនឹងប្រធានអនុប្រធានគណៈកម្មាធិការចាប់បាក់ស្រុកភ្នំស្រួចនៅក្រមការងារបាក់ខុំនៅថ្ងៃទី15ខែកក្កដាឆ្នាំ2017បានចុះចាក់បោះផ្លាកសញ្ញាគណៈបកប្រជាជនកម្ពុជាទៅចំណុចផ្លូវជាតិលេខ4នៅក្នុងភូមិទួលថ្មីឃុំមហាសាំងស្រុកភ្នំស្រួចគឺស្ថិតនៅចាំមុខផ្ទះរបស់លោកចាប់ម៉ាច់សំអុលដែលជាសកម្មជនចាបេកជនអភិបាលស្រុកភ្នំស្រួចរបស់គណៈបករូបរមចាជាតិដែលក្រុមគាត់គឺបានសុំលាលែងឈប់បម្រើគណៈបកនេះតទៅទៀតនឹងសុំមកចោះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាការលាលែងរបស់លោកម៉ាច់សំអុលពីគណៈបកខ្មែររូបរមជាតិនេះគឺដោយសារតែលោកសំឡឹងឃើញចក្ខុវិស័យគណៈបកប្រជាជនដឹកនាំប្រទេសទៅដោយឆន្ទៈស្នេហាជាតិស្រឡាញ់សុខសន្តិភាពហើយមានការអភិវឌ្ឍហើយខុសពីអ្វីដែលគណៈបកខ្មែររូបរមជាតិលើកឡើងទៅលើការលាបពណ៌ទៅលើគណៈបកការអំណាចទាំងស្រុងមិនត្រឹមតែចាំមិនជឿទៅលើអតីតបករបស់ខ្លួននោះទេថែមទាំងដោះផ្លាកសញ្ញាខ្មែររូបរមជាតិដែលខ្លួនធ្លាប់ដាក់នៅក្នុងមុខផ្ទះចេញហើយបន្តស្នើសុំដាក់ផ្លាករបស់គណៈបកចាសសង្គ្រោះជាតិដែលមានរូបសម្ដេចតេជោហ៊ុនសែនរួមទាំងការអភិវឌ្ឍមកចាសជំនួសវិញយ៉ាងចាសស្រស់សង្ហាដោយពាក្យចាសពោលថាទឹកត្រជាក់ត្រីកុំ